តែបងប្អូនអាចតាមតាមវីដេអូតពីវីដេអូនេះបានខ្ញុំទៅទន្លេសាបគឺទៅបបកត្រីឆ្ដោព្រោះដល់រដូវហើយអញ្ចឹងដងដែលខ្ញុំត្រៀមក្នុងឆ្នាំនេះឧបករណ៍ដែលខ្ញុំលេងគឺចូលជិតក្បែរ1000ដុល្លារដែរព្រោះត្រូវតែមានឧបករណ៍គ្រប់យ៉ាងត្រូវតែមានដើមទុនបើធ្វើអីត្រូវតែមានដើមទុនបងប្អូនកុំថាអត់ដើមទុនធ្វើបានស្ទូចត្រីត្រូវតែមានដងបើមានដងត្រូវតែមានកំណត់ស្ទូចទោះជាមានកំណត់ក៏យើងត្រូវមានដងដែរ តែវាធំធំទេចឹង យូ ត្រីស្តង់នោះ រដៃវិញគូន នេះគឺជារដូវដែលបងប្អូនវិជានេសាទយើងគេថាចុះរកត្រីនៅតំបន់តាមស្ទឹងឬក៏តាមទន្លេហើយនេះប្រភេទត្រីម្យ៉ាងហៅថាត្រីអ៊ីដាយបងប្អូនហើយនេះជាសកម្មភាពមួយយប់មួយថ្ងៃរបស់ខ្ញុំសម្រាប់ទៅសម្រាប់នៅកែងលងអូកៃហើយបោះតង់ហៅស្ទូចត្រីឆ្លាំងចំណិនហូបហូបរួមទៅទេសភាពនៅនឹងស្អាតណាស់បងប្អូនស្អាតសម្រាប់រដូវនេះតែចម្លែកឆ្នាំនេះរដូវនេះទៅជារដូវភ្លៀងវិញចម្លែកខ្លាំងមែនតើខុសពីរាល់ឆ្នាំគឺធ្លាក់ក្តឹកណាស់បងប្អូនប៉ុន្តែនៅតែមេឃបន្តភ្លៀងហើយទឹកស្ទឹងក៏មិនទាន់ជាស្រកខ្លាំងដែររាល់ឆ្នាំគឺស្រកដល់ក្រោមហើយតែឆ្នាំនេះទឹកនៅតែដដែលហើយនៅតែឡើងហើយនេះជាសកម្មភាពរបស់ខ្ញុំយប់មួយថ្ងៃជាមួយនឹងស៊ឺអីជាមួយនឹងស៊ឺជាមួយអាស៊ឺហើយនឹងហៅច្រឡំខាងស៊ឺជំរាបសួរក៏សួស្តីទៅកាន់បងប្អូននៅកំពង់ទស្សនានេះជាផ្លូវដែលធ្វើដំណើរទៅមកដល់ឃើញប្រឡងទៅនងទលាក់ជាភាសាខំស្ពូលអូសអស់មួយខ្សែគប់បានត្រី1ម៉ោងប្រហែលជា10ក្បាលជាងបន្តដំណើរទៅទៀតហើយនេះផ្លូវយើងចុះទៅក្រោមបងប្អូនមកដល់អត់បានថតស្អីគឺមេឃភ្លៀងយកហ្មងខ្ញុំហួរចិត្តតែមេឃវាភ្លៀងខែប្រាំងនេះភ្លៀងខែប្រាំងប្រាំងខែក្តឹកកក់ខែក្តឹករាប់ឆ្នាំហើយមិនដែលមានទេបងប្អូនធ្លាប់តែឆ្នាំ2007 2009មានម្ដងในករណីហ្នឹងតែវាយូរឆ្នាំហើយកាលហ្នឹងលិចអស់បាក់ព្យុះបាក់អីអូច្រើនណាស់កាលហ្នឹងស្លាប់មនុស្សស្លាប់អីនៅសណ្ដានហ្នឹងហើយឆ្នាំនេះម្ដងទៀតតែមិនព្យុះទេតែជារលឹមតែជាកក់កក់យូរវាអត្តពលព្យុះមកពីសម្ពាធពីលើមកព្រោះពីប្រទេសជិតខាងឃើញនៅប្រទេសសៀមមកឃើញជាទឹកលិចចំនួនប្រជាជនទឹកភ្នែកអត់មានហូបអញ្ចឹងថាបាបបងប្អូនព្រឹត្តអំពើបាបទេវតាប្រាមុខអញ្ចឹងហើយគឺវាបែបហ្នឹងហើយនេះសម្រាប់បន្តិចដើម្បីបន្តដំណើរចុះទៅស្ទឹងដើម្បីទៅរកមើលដាក់បកាយដាក់អីបងប្អូនហើយហៅទៀតនឹងដើរហៅ អាស៊ឺក៏វាមកដែរថ្ងៃនេះមកជុំគ្នាមួយហៅសល់ស្អាបានកំប៉ុងគាត់ហូបលេងខ្ញុំអង្គុយមើលគាត់ហូបកាហ្វេទេរៀបចំដាក់សន្ទូចនួយដេអិតរបស់ខ្ញុំហូបហើយរួមទៅសន្ទូចដេអិតដាក់នេះអត់ទាន់សូវត្រូវបងប្អូនថាត្រីវាដូចវាលេលើដែរទឹកស្រកផងឡើងផងគ្នាចង់ឈួតដល់ហើយមកយប់ស្ទូចអស់កម្លាំងបងតាំងពីម្សិលមិញដល់មកនេះអត់ទាន់មកដេកទេណា ចូលចូលមួយធំ អញ្ចឹងយប់មួយថ្ងៃជាងហើយមួយកណោម៉ោងហើយគិតវិញអត់តមកដេកត្មងខ្នងមិនតិចទេមកអង្គុយ record វីដេអូហ្នឹង record ទៅអត់តដេកទៀតជិះឡានមកភ្នំពេញហើយត្រីឆ្លាំងចូលមួយមួយគឺធំបងប្អូនហើយបងប្អូនសួរខ្ញុំមកភ្នំពេញទៅអីគឺខ្ញុំឡើងទៅទន្លេសាបខ្ញុំឈៀងចូលភ្នំពេញមានការបន្តិចហើយបងប្អូនឃើញតែសដាយនេះគឺអាស៊ឺដាក់បានបងប្អូនមកព្រឹកវាដាក់បានត្រីមកយប់អញ្ចឹង4 5គីឡូ10គីឡូហើយវាយកទៅផ្សារលក់លឹមឡើងវាទៅផ្សារវាត្រឡប់មកវិញទៀតអញ្ចឹងនេះជារឿងមួយយ៉ាងដែលយើងត្រូវដឹងឬក៏ជាមួយដែលយើងត្រូវទទួលស្គាល់ថាបើមានទឹកគឺមានត្រីគ្រប់យ៉ាងគឺមានជីវៈចម្រុះរស់នៅគឺជីវិតយើងរស់បានដែរបងប្អូនតែការប្រកបមុខរបរយើងការរកត្រីចិញ្ចឹមជីវិតចុះមកមានតែទឹកក៏អត់មានត្រីយើងទៅរកអីចំណាក់ស្រុកក៏ពិបាកសម័យនេះបងប្អូនសាកសម័យមើលចំណាក់ស្រុកទៅប្រទេសជិតខាងគេមើលងាយយើងមែនទេហើយបើយើងមកបែបនេះយើងមានធនធានធម្មជាតិរបស់យើងយើងរកត្រីមានត្រីយើងឡើងទៅតំបន់រ៉ែយើងមានរ៉ែយើងឡើងទៅតំបន់ផ្ដៅមានផ្ដៅឡើងទៅតំបន់ជ័រមានជ័រងាកមកស្រែយើងមានស្រែតែវាមិនស្រួលបងប្អូនហើយឃើញមានត្រីច្រើនហើយមកពួកគាត់តស៊ូមួយរយៈនេះក៏អត់ទៅណាទេគឺគាត់ព្យាយាមរកក្នុងស្រុកអញ្ចឹងខ្ញុំសរសើរស៊ឺដែរវានៅក្មេងដែរវាមានគំនិតចេះរកត្រីរកអីមួយហៅសរសើរពួកគាត់អញ្ចឹងខ្ញុំគាត់ថាត្រីបើយើងបន្តអភិរក្សឬក៏មានមេពូជវាវានឹងកើតកូនឲ្យយើងរករហូតបងប្អូនហើយអរុនសួស្តីបងប្អូនហើយពេលព្រឹកហើយនិយាយក្បោះក្បាយតិចបាទមិនមែនអ្នកចេះដឹងអីទេគាត់ថាវីដេអូយើងថតបានបានតែយើងចង់និយាយឲ្យឲ្យវាមានអាការស៊ីជម្រៅបងប្អូនស៊ីជម្រៅដូចបែបដូចឃើញភ្នែកអញ្ចឹងបងប្អូនយើងរកត្រីបានត្រីយកត្រីមកលក់ហើយចិញ្ចឹមជីវិតនេះជាសរសៃឈាមមួយដ៏សំខាន់ស្ទឹងសែននេះនិយាយមែនហូរធ្លាក់ទន្លេសាបហើយក៏ជាសរសៃឈាមមួយដែលហូរកាត់ស្រុកភូមិជាច្រើនបងប្អូនយើងប្រកបមុខរបរដែរបងប្អូនហើយបងមិញគាត់មកយប់គាត់ដាក់បាន30គីឡូអត់ឆក់ទេគឺគេដាក់ស្បៃដាក់ហើយស្បៃអាលោបតិចដូចបងពាក់មីថតហ៎ ទៀតនេះគឺជាកៅអីយ៉ាងធាបងប្អូនហើយប្រអប់ធំរបស់កៅអីយ៉ាងធានេះគឺមានតម្លៃតែ15ដុល្លារតែប៉ុណ្ណោះហើយក្នុងមួយប្រអប់គឺមាន4កញ្ចប់ក្នុងមួយកញ្ចប់គឺមាន20សន្លឹកសម្រាប់បងប្អូនបិទឬប្រើប្រាស់បានហើយសម្រាប់ប្រអប់តូចនោះគឺមានតម្លៃតែ9ដុល្លារតែប៉ុណ្ណោះហើយមាន2កញ្ចប់ហើយមួយកញ្ចប់គឺមាន20សន្លឹកដូចគ្នាកៅអីយ៉ាងធាដាក់នៅផាម៉ាស៊ីមាន16កញ្ចប់មួយកញ្ចប់មាន5សន្លឹក3000រៀលអត្ថប្រយោជន៍របស់កៅអីយ៉ាងសៀគឺជួយព្យាបាលដូចជាឈឺធ្មេញឈឺចង្កេះឈឺស្មាឈឺឆ្អឹងខ្នងឈឺសន្លាក់ផ្សេងផ្សេងចុករយរាងកាយផ្លោះក្រិចគ្រប់បែបយ៉ាងហើមដៃហើមជើងហើមគ្រប់ប្រភេទក្តៅបាតដៃត្រជាក់បាតជើងក្រហាយបាតជើងជាប់ចង្កេះជាប់ស្មាជាប់ឆ្អឹងកឈឺចាប់តាមសាច់ដុំស្ពឹកដៃស្ពឹកជើងរមួលក្រពើក្តាមគៀបដៃគៀបជើងស្ត្រីដែលទើបតែសម្រាលកូនរួចអាចទិញបិទបានសម្រួលសរសៃជួយសម្រួលដល់សរសៃឈាមដើរបានស្រួលថែមទៀតផងហើយក៏ពេលព្រឹកឆ្លៀតចុះមកស្ទឹងមកមើលបកៃអីគេអានងហៅកុំឲ្យទៅជាប់ស្អីអានងពីរដបងជាប់ថៃថៃពោមួយឃើញម្ដងដាក់ពូ4 5គីឡូក៏មាន7គីឡូក៏មានដែរក្នុងធំធំអាថៃពោព្រោះថៃពោ1គីឡូដូចជា2 30000រៀលដែរនេះតាមតម្លៃណាបងប្អូនក៏ថ្លៃគួរសមដែរអញ្ចឹងសាក់សម័យថៃពោបានតែ2ក៏យើង50000 60000ឧទាហរណ៍យើងរួចថាដោះស្រាយជីវភាពបានដែរនេះថៃពោគេហៅយកទៅខមួយប្រហុកមិនហៅប្រាប់ខ្ញុំមិនសូវដឹងទេហើយឆ្លៀតមកតម្លាក់ថៃឆ្លាំងខ្លះក៏អត់បានទេបងប្អូនមកព្រឹកដាច់បាយដាច់ទឹកទៀតក៏ឃើញត្រឡប់ទៅវិញទៅកន្លែងយើងវិញរៀបចំត្រូវបានថតហើយខ្ញុំរៀបចំបានឡើងមកភ្នំពេញហើយខ្ញុំចុះទៅទន្លេសាបទៀតបងប្អូនអញ្ចឹងទន្លេសាបខ្ញុំអាចទៅតែមួយថ្ងៃទេតែបងប្អូនអាចតាមតាមវីដេអូតវីដេអូនេះបានខ្ញុំទៅទន្លេសាបគឺទៅបបកថៃឆ្ដោព្រោះដល់រដូវហើយអញ្ចឹងដងដែលខ្ញុំត្រៀមក្នុងឆ្នាំនេះឧបករណ៍ដែលខ្ញុំលេងគឺចូលជិតក្បែរ1000ដុល្លារដែរព្រោះត្រូវតែមានឧបករណ៍គ្រប់យ៉ាងត្រូវតែមានដើមទុនបើធ្វើអីត្រូវតែមានដើមទុនបងប្អូនកុំថាអត់ដើមទុនធ្វើបានស្ទូចត្រីត្រូវតែមានដងបើមានដងត្រូវតែមានកំណត់ស្ទូចទោះជាមានកំណត់ក៏យើងត្រូវមានដងដែរអញ្ចឹងខ្ញុំជឿថាលើលោកនេះមិនមានអ្វីដែលកើតមកដែលគ្មានដើមទុនទេអាចធ្វើបានទេខ្ញុំហ៊ាននិយាយយ៉ាងមកមិនមែនថាបាច់គេហ្នឹងធ្វើនំអម្សៅប៉ុន្តែរឿងខ្លះធ្វើបានប៉ុន្តែជាក់ស្ដែងការពិតគឺ98% 95%គឺយើងត្រូវតែមានដើមទុនទៅយើងធ្វើរឿងមួយចេញមកជាលទ្ធផលហ្នឹងរលូនឬក៏សមប្រកបនឹងបំណងដែលយើងចង់បានដែរហើយចូលស្អីរឿងយើងវិញនេះហៅថាស្ងោត្រីមិនមែនទេខ្ញុំឈប់ស្ងោជ្រក់អញ្ចឹងត្រីរស់ក៏ខ្ញុំអត់ស្ងោដែរខ្ញុំបក់បានជាង3គីឡូនេះគ្មានស្ងោទេបាទខ្ញុំបក់ស្ទូចតែឆ្លាំងបានចាំមិញហ្នឹងគឺខ្ញុំយកមកស្លម្យ៉ាងនេះមានឈ្មោះថាស្ងោម្ជូរកសាំងម្ជូរកសាំងនេះគឺឆ្ងាញ់បងប្អូនអូគេថាហៅហូបលិតដៃលិតជើងគ្មានសល់ទេមួយឆ្នាំនេះហិលពេកអស់រសាច់សល់ទឹកខ្ញុំដាក់ម្ទេសជ្រុលច្រឡំដៃបងប្អូនលឺសំឡេងម៉ូតូខ្ញុំរីខតជិតផ្លូវទេខ្ញុំនៅក្នុងឡានសម្រាប់បន្តិចរៀបចំទៅទៀតហើយតែជ្រុលអីក៏ដាក់វីដេអូកាត់បងប្អូនទស្សនាកុំឲ្យស្ងាត់ពេកពេកបាទណាមួយពេកកាលណាយើងអត់ផុសអត់មានអ្នកមើលទេយើងអត់មានអ្នកមើលយើងអត់ផុសនិយាយលេងហើយកសាំងដាក់ជ្រុលដៃទៀតជូជូរគឺថាជូរមែនតើមិនមែនជូរធម្មតាតែជូរក៏ឆ្ងាញ់មិនជូរក៏ឆ្ងាញ់អញ្ចឹងនេះជាមុខម្ហូបមួយយ៉ាងដែលខ្ញុំរៀនតាមព្រះពុនខ្ញុំគាត់បង្រៀនខ្ញុំឲ្យចេះធ្វើហូបខ្ញុំសួរគាត់ខ្ញុំចេះធ្វើតាមគាត់បាទហើយបងប្អូនសួរថាខ្ញុំមានពុនមានទេបាទហើយមិនអត់ឲ្យឃើញមុខពុនខ្ញុំខ្ញុំអត់ចង់បង្ហាញហើយមិនអត់ចង់បង្ហាញបាទនេះជាឯកជនភាពរឿងសិទ្ធិបុគ្គលហើយមិនសិទ្ធិបុគ្គលមិនបង្ហាញគេថាសិទ្ធិបុគ្គលស្មើនឹងអត់បង្ហាញហ្នឹងហើយឆ្ងល់ទេឆ្ងល់បងប្អូនខ្ញុំឆ្លើយចឹងហើយតែពិតខ្ញុំចង់មានជីវិតមួយដែលរស់នៅធម្មតាសាមញ្ញដូចគេដូចឯងមិនចង់រស់រស់នៅបែបតារាស្អីទេរាល់ថ្ងៃនេះអញ្ចឹងសូមមករស់ដូចបងប្អូនអ្នកស្រុកអ្នកភូមិខ្ញុំអញ្ចឹងទៅស្រែទៅបឹងទៅអីដូចគ្នាហូបបាយអីជុំគ្នាអញ្ចឹងគឺចូលចិត្តតែប៉ុណ្្នឹងអត់អីសូមអញ្ចឹងច្រឡំសុកសុកឲ្យលុយខ្ញុំ1លានដុល្លារ2លានដុល្លារយកទេអត់យកទេវាមានពេកពិបាករស់នៅធុញថប់នឹងជីវិតគិតច្រើនកញ្ញាញ់ខួខួកំពុងកញ្ញាញ់ស្រាប់ហ្មងយកមានលុយច្រើនកើតអ្នកមានគិតច្រើនទៀតអូជីវិតនេះដូចខ្ញុំបោកថ្ងៃដែលខ្ញុំកើតមកនៅផែនដីនេះខ្ញុំកើតដូចជាតាមខ្ញុំរាប់ថ្ងៃជាង10250ថ្ងៃហើយអញ្ចឹងមុនសាកសម័យ10000ថ្ងៃមកបន្តិចហ្នឹងមានអីច្រើនអញ្ចឹងមនុស្សយើងរស់ស្លាប់មានប្រហែលថ្ងៃស្លាប់ហើយនឹងរស់រស់ហើយនឹងស្លាប់ឥឡូវ10000 10250ថ្ងៃតែបន្តិចទៀតវាឡើង20000តឡើង30000ថ្ងៃទៅហើយមានទៀតចូលមែនចូលមកឈូសក៏ចូលក្នុងដីព្រងព្រាតបិទកៀកយ៉ាងធាមួយបងប្អូនឈឺខ្លួនវាដាក់កៀកយ៉ាងធាមិញនេះបិទកៀកយ៉ាងធាក៏និយាយទៅរឿងឯណា10000ថ្ងៃឯណានៅជីវិតមែនជីវិតខ្ញុំរស់បាន10250ថ្ងៃខ្ញុំបូករួចហើយ ចឹងជួបនេះវីដេអូក្រោយបងប្អូនមិនមានអីទេមានតែប៉ុណ្ណេះជាវីដេអូកំសាន្តជាវីដេអូចែករំលែកពីការរស់នៅរបស់អ្នកភូមិខ្ញុំ។